ជ្រលងនៃផ្លូវទឹកទាំងឡាយមានទន្លេនិងស្ទឹងជាដើមដែលពេញសាគរពេញព្រៀបដូចម្ដេចមិញអេវមេវៈអ៊ីតោតនំពេតានំឧបកបតិទានដែលបុគ្គលធ្វើហើយប្រៀបបីដូចជាបង្ហូរទឹកទៅកាន់ទីទំនាបគឺអ្នកស្លាប់នោះក៏ដូច្នោះដែរឬទេអ្នកក្រសាំងចឹងយើងបីដូចជានៅទីខ្ពស់ចុះបើទឹកពេញព្រៀបឧទាហរណ៍ស្រែដែលមានទឹកពេញព្រៀបយើងបើកទៅវះកាប់ទៅភ្លឺមកបន្តិចមកទឹកនឹងវាហូរស្រួលហើយមែនទេញោមអ្នកនៅខាងក្រោមនៃខ្សែទឹកនឹងទទួលបានទឹកដោយធូរហើយស្រួលបំផុតឲ្យតែយើងមានលោកវះហើយអាចបង្ហូរបានមែនទេញោមណាឥឡូវសំខាន់តើញោមបានទឹកមកពីណាទឹកក្នុងទីនេះលោកចង់បញ្ជាក់តែផលបុណ្យញោមតើបានផលបុណ្យមកពីណាដើម្បីបញ្ជូនឲ្យអ្នកដែលនៅខាងក្រោមយើងគឺអ្នកស្លាប់រឿងវានៅត្រង់ហ្នឹងញោមចង់ឲ្យនរណាក៏បានដែរចង់ឲ្យគេ20,000ដុល្លារក៏បាន10,000ដុល្លារក៏បាន10,000ដុល្លារក៏បានប៉ុន្តែវាអត់លុយបើថាត្រឹមមកឲ្យចង់ឲ្យនរណាក៏បានប៉ុន្តែវាអត់លុយមិនឲ្យអ្ហ្មងតែអាចនិយាយបានណាអាត្មាជូនអាចារ្យនេះ20,000ដុល្លារជូនញោមខាងនេះ40,000ដុល្លារប្រគេនព្រះអង្គក្រោយនេះមួយអង្គ1លានដុល្លារបើអាត្មាអត់មានបើថាអញ្ចឹងបានមែនទេញោមណាថាបានទេបានប៉ុន្តែវាអត់បានសាច់ការវាអត់បានសាច់ការវាបានតែថាវាអត់ឃើញស្អីមកឲ្យផងឥឡូវនោះយ៉ាងណាមិញដូចគ្នាឧទ្ទិសឲ្យអ្នកស្លាប់បានអីឲ្យអ្នកស្លាប់បើខ្លួនយើងវាអត់តាន់មានទេឃើញទេញោមយល់យល់ចឹងឥឡូវយើងត្រូវធ្វើខ្លួនយើងមិនឲ្យវាមានសិនដើម្បីយើងបានរបស់ដែលមានបញ្ជូនឲ្យអ្នកដែលមិនតាន់មានមិនចឹងឯងញោមស្រែអត់ទឹកធ្វើមិនឲ្យមានទឹកសិនបានបង្ហូរទឹកឲ្យទៅស្រែផ្សេងខាងក្រោមយើងនឹងបាននៅក្នុងពុទ្ធសាសនាលោកសម្ដែងថាធ្វើខ្លួនឯងឲ្យកើតបុណ្យឃើញទេធ្វើខ្លួនឯងឲ្យកើតបុណ្យធ្វើយ៉ាងម៉េចឲ្យខ្លួនឯងកើតបុណ្យព្រោះរាល់ថ្ងៃពេលខ្លះអាចនឹងភ្លេចខ្លួនដើរស្វែងរកអ្នកមានបុណ្យឮថានរណាមានបុណ្យទៅហ៎នៅក្នុងអ្នកមានបុណ្យទៅហ៎ទៅទាំងឡានទាំងឡានបានដបទឹកសុទ្ធមួយមកវិញបានណាព្រោះទៅជួបអ្នកមានបុណ្យហើយឃើញទេតែមិនមែននៃដូច្នោះទេណាញោមបុរាណលោកថាបរោធររនឹងកាយគេមិនមែនជិះឡានដើររទេគេមិនមែនយកលុយយកកាក់ដើររអ្នកមានបុណ្យទេគឺឲ្យរធររក្នុងកាយនឹងឯងបានរកឃើញធរនោះញោមអើយអើញាតិញោមបុណ្យក៏រនៅក្នុងកាយយើងដែរណាបុណ្យនេះអត់មានទៅរកឯណាទេហើយអ្នកមានបុណ្យនេះគឺក៏ត្រូវរកក្នុងកាយខ្លួនយើងដែរបានឃើញអ្នកមានបុណ្យឥឡូវកាយយើងមានអីខ្លះកាប់មកកបិតមកប៉ះសាច់រួចតែពីសាច់ចូលឆ្អឹងណាញោមមែនទេហើយរួចតែពីឆ្អឹងខួរក្នុងឆ្អឹងហើយរួចតែពីខួរក្នុងឆ្អឹងស្អីក៏អត់ដែរគឺសោះសូន្យទៅទេចុះនិយាយនៅក្នុងកាយសំដៅលើអ្វីសំដៅលើអត្តាអត្តាឬអត្តអត្ត ក៏ប្រែតែខ្លួនអត្តាក៏ប្រែតែខ្លួននៅក្នុងព្រះអភិធម្មលោកថាអត្តៈនេះលោកសំដៅលើតួចិត្តផងណាញោមអញ្ចឹងបើយើងនិយាយពីរកធម៌ក្នុងកាយវាតើតែនិយាយរកបុណ្យនៅក្នុងចិត្តដែរឃើញទេញោមពាក្យហ្នឹងអញ្ចឹងហ่ะចឹងបុណ្យវាអត់ទៅរកឯណាក្រៅពីខ្លួនយើងសោះញោមគិតមើលញោមដែលលើចាស់ចាស់និយាយចឹងដែរតែមើលអ្នកកសាំងកដឹងបាទីតកែវណារកធររងកាយហើយរកបាយរងឆ្នាំងឃើញទេចាស់ចាស់និយាយច្បាស់ណាស់បើយើងណាស់ដល់មិនជឿគាត់ធ្លាប់ឮដែរហ្នឹងរកធររកកាយហើយរកបាយរកឆ្នាំងហើយចាស់ចាស់និយាយនេះមិនមិនទៅមកលើអាឡានេះនិយាយយូរណាប៉ុន្តែណាស់តែយើងវាភ្លេចតាចេះដើររកអ្នកមានបុណ្យណាយើងវាភ្លេចឥឡូវបើរកនៅក្នុងកាយគឺសំដៅលើចិត្តចឹងចិត្តនឹងធ្វើយ៉ាងម៉េចឲ្យទៅជាចិត្តបុណ្យឃើញទេញោមហៅថាធ្វើខ្លួនឲ្យទៅជាអ្នកមានបុណ្យតាមពិតញោមនេះណាសតតអ្នកមានបុណ្យនេះមុខណាបើសិតតអ្នកមានបុណ្យតែយើងមើលរំលងខ្លួនយើងមើលរំលងខ្លួនយើងហើយបើមនុស្សមិនឲ្យតម្លៃលើខ្លួនយើងហើយមិនដឹងទៅនិយាយជាមួយអ្នកដទៃថាយ៉ាងម៉េចទេមែនទេញោមណាព្រោះខ្លួនឯងមិនឲ្យតម្លៃខ្លួនឯងផងខ្លួនឯងមិនជឿជាក់ខ្លួនឯងផងតើតរណណាដែលគេជឿជាក់ស្មោះត្រង់ដាក់យើងនោះបើខ្លួនយើងនៅតែក្បត់ខ្លួនយើងដដែលនោះអញ្ចឹងញោមត្រូវធ្វើខ្លួនយ៉ាងម៉េចឲ្យទៅជាអ្នកមានបុណ្យឥឡូវនិយាយពីបុណ្យម្ដងខ្លួនដែលនាំឲ្យកើតបុណ្យតើតែខ្លួននឹងប្រកបទៅដោយកាយសុចរិតវជ័យសុចរិតនិងមโนសុចរិតបីនេះគឺហៅតែធ្វើខ្លួនឯងឲ្យជាអ្នកមានបុណ្យហើយណាញោមភាសាមួយទៀតគេហៅថាទ្វាកាយទ្វាវជ័យទ្វាមโนទ្វាទ្វាចឹងញោមបើកទ្វាទទួលបុណ្យទៅបុណ្យរត់ចូលញោមហ៎មែនទេញោមណាស់តែញោមបិទទ្វាតាបើកទ្វាបើកក៏មិនបើកទ្វាកាយព្រមទទួលយកអំពើល្អផ្លូវកាយកាយកុំតត់ធាក់កុំកាប់ចាក់កុំសម្លាប់កុំបៀតបៀនកាយកុំលួចកុំឆក់កុំប្លន់កុំកឹបកេងកុំប្រវាញ់អ្នកដទៃកាយកុំបៀតបៀនប្តីគេប្រពន្ធគេហ្នឹងគេហៅថាកាយហ្នឹងបើកទ្វាយកបុណ្យបាត់ឃើញទេញោមញោមអឺញាតិញោមប៉ុណ្ណឹងបើកបានហើយទទួលហើយចូលហើយទ្វាហ្នឹងបើកចូលហើយគឺបុណ្យរត់ចូលតាមផ្លូវកាយត្រង់ណាហៅថាកាយរបស់ណាដែលជាប់ខ្លួនយើងទាំងអស់ហ្នឹងគេហៅថាកាយកាយហ៎ទាំងអស់ហ្នឹងចុងសក់ដល់ចុងជើងកាយចោះត្រង់ណាគេហៅថាលោកកដានោះភ្នែកមែនទេភ្នែកមែនលោកកដាទេតិចមែនទេនឹងតិចទៅមែនកកដាឯណាមាត់ទេថាមែនទេមាត់ទេមែនកកដាទេចឹងក្បាលទេអត់ទេក្បាលក៏មែនកកដាដែរក្បាលនោះចឹងញោមចង្អុលមួយណាដែលថាកកដានោះឃើញទេវារឿងត្រង់ហ្នឹងទៀតដែរញោមឃើញទេវាតើតែតួទាំងមូលហ្នឹងបានគេហៅលោកកកដាមែនទេញោមចឹងលោកជួនកកដាមកគឺដើរមកស្ទុយហ្មងតែបើចង្អុលណែជង្គង់មែនទេជង្គង់តើមិនមែនកកដាណាអញ្ចឹងបើយើងខ្លួនយើងទាំងអស់ហ្នឹងជារបស់យើងហើយហ្នឹងមិញមិញថ្មរាប់ដៃក៏មិនតែរបស់យើងណាដៃហ្នឹងណាតួទាំងអស់ហ្នឹងរបស់យើងហ្មង គឺឈ្មោះថាលោកជួនកក្កដាមកទាំងអស់ហ្នឹងកាយញោមដូចគ្នាកាយទាំងអស់ហ្នឹងបានឈ្មោះញោមកចឹងយកកាយញោមកធ្វើម៉េចឲ្យកើតបុណ្យដៃហៅថាកាយទេកាយជើងហៅថាកាយទេកាយភ្នែកហៅថាកាយទេកាយឃើញទេញោមចឹងយកទាំងអស់ហ្នឹងយកទាំងអស់ហ្នឹងដើម្បីបើកទ្វារទទួលយកបុណ្យបុណ្យកើតតាមផ្លូវដៃឃើញទេញោមធ្វើម៉េចឲ្យបុណ្យកើតផ្លូវដៃមើលញោមជួយគិតគ្នាមើលយកដៃនឹងសាងរឿងល្អល្អគក់សបាច់មេដាបេដាជំនួសដៃជើងដោយសពបុរសយកដៃទៅធ្វើរឿងល្អល្អកុំយកដៃទៅលួចទៅឆក់ទៅប្លន់កុំយកដៃទៅទះទៅតប់ទៅចង្អុលដៃខ្លះយកមកចំអាដៃចង្អុលញោមអាដៃបញ្ជានេះហ៎ហ៎ហ៎ឃើញទេដៃហ្នឹងខូចអត់ចេះធ្វើទេចេះអង្អុលហឺហឺហ្នឹងហើយដៃខ្លះចង្អុលឃើញគេអាក្រក់ណាយាយនោះអាក្រក់តែចាស់ពីដើមគាត់ឲ្យពិចារណានៅពេលចង្អុលគេអាក្រក់ម្រាមដៃមាន5ណាញោមបើញោមចង្អុលគេអាក្រក់មួយញោមនឹងទទួលអាក្រក់4ឧទាហរណ៍ចាំមើលយឺតយឺតចង្អុលចឹងអា4នេះក៏មកយើងអា1នេះក៏មកយើងឃើញទេញោមយល់ចឹងបើញោមមើលឃើញគេអាក្រក់មួយត្រូវមើលខ្លួនឯងឲ្យបាន4សិនណាញោមណាគ្មាននរណាល្អឥតខ្ចោះទេកុំមកដេញរឿងគេហែកហួររឿងឯងលាក់ឲ្យខ្វេនោះរឿងគេបន្តិចបន្តួចហែកដូចហែកសុពុតចុះរឿងឯងអាក្រក់ណាស់ប៉ុន្តែមិនហ៊ានម៉ត់មិនហ៊ានកប់ប៉ុន្តែរឿងគេអាក្រក់និយាយបានណែចឹងមើលដៃឲ្យហើយញោមណាញោមអើយមានប្រមាណចឹងចង្អុលគេប្រមាណ1ចឹងបានមកយើង4ណាញោមណាចឹងបើយើងមិនទាន់ល្អដូចគេទេកុំនិយាយពីគេអាក្រក់អីវាមិនល្អទេមែនទេញោមឃើញគេអាក្រក់កុំពេបកុំជ្រាយតើយើងនឹងល្អជាងគេនៅបើយើងមិនល្អជាងគេទេនៅឲ្យតែស្ងៀមទៅទុកមាត់ហូបបាយទៅក៏វាល្អដែរមែនទេញោមណាហ្នឹងហើយអញ្ចឹងបានថាចាស់និយាយមកមិនខុសទេល្អណាស់សំគួរណាស់នឹងញោមពិចារណាទៅក្នុងន័យធម៌ហ្នឹងញោមអញ្ចឹងឲ្យបុណ្យវាកើតផ្លូវកាយប្រើដៃសាពះរតនត្រ័យឃើញទេសាពះលោកអ្នកមានសិលឃើញទេសាពះលោកអ្នកចម្រើនដោយវ័យមានលោកយាយលោកតាសុទ្ធតែជាបុណ្យទាំងអស់ណាញោមញោមអើយអើយអ្នកកសាំងអសន្តិមិត្តានាងនឹងប្រពន្ធរបស់ព្រះបាទធម្មាសោកដែលនាងមានម្រាមដៃស្អាតមកពីនាងបើកទ្វារកាយគឺយកម្រាមនឹងចង្អុលប្រាប់ចង្អុលប្រាប់មេនុបម្នាក់ដើរទិញទឹកឃ្មុំហើយយកទឹកឃ្មុំហ្នឹងយកទៅព្យាបាលរបួសព្រះបច្ចេកពុទ្ធទាស័យគេកាលពីជាតិមុនដែលទាស័យគេឃើញមេនុបហ្នឹងរកទិញទឹកឃ្មុំតែស្វែងរកអ្នកណាលក់ទឹកឃ្មុំទិញយកធ្វើថ្នាំបិទព្យាបាលលោកនេះលឺអញ្ចឹងអអូបងឯងដើរឲ្យត្រង់អញ្ចឹងត្រង់ឲ្យបត់ឆ្វេងឆ្វេងឲ្យស្ដាំស្ដាំឲ្យឆ្វេងដៃហ្នឹងយកទៅប្រើជាបុណ្យញោមនោះទៅរកអញ្ចឹងទៅឃើញតាមការចង្អុលប្រាប់អញ្ចឹងញោមនិយាយពីថាជាតិក្រោយញោមហើយអសន្តិមិត្តានេះម្រាមដៃស្អាតណាស់ស្អាតណាស់ផលនៃការចង្អុលប្រាប់ឃើញទេញោមយល់យល់អាហ្នឹងចង្អុលប្រាប់ណាហើយសួរកាយនៅណានៅជាប់យើងហ្នឹងយកកាយហ្នឹងយកមកប្រើដើម្បីឲ្យទៅជាបុណ្យឃើញទេញោមអណាស់ណាញាតិញោមណា ចឹងកាយនេះបើគិតទៅមុនក្រោយគេដុតចោលទេញោមហ៎ដុតទេដុតចោលទេបាច់ដាក់ទេទេសចប់លើហើយដាក់អីទេទុកហ្នឹងចុះហ្នឹងហើយមិនអីទេ យកមកហើយ អត់អីដាក់ហ្នឹងចុះយកមកហើយបាទដាក់មុខហ្នឹងចុះអឺយកល្អចាំអេវ៉ាំងយកមកហ្មងឥឡូវថ្វាសួរញោមកាយនេះគេដុតចោលទេដុតទេហើយរូបកាយនេះជាអនត្តាទេជារបស់មិនមែនរបស់យើងមែនទេចឹងបើខ្ចីគេមកហើយគង់គេដុតចោលទៅដែរសាងល្អឲ្យអស់តម្លៃខ្លួននឹងហ្មងទៅញោមនឹងល្អណាក៏មកដេញលឺថាអេមិនណាច់ងាប់គេដុតចោលអញសុបាយឲ្យណាន័យហ្មងអញធ្វើបាបឲ្យណាន័យទៅមកអានឹងខុសហើយស្ដាយរូបញោមនេះតម្រាំបានរូបកាយប៉ុណ្ណេះយើងសើមានបុណ្យខ្ពស់ណាញោមណាបើបុណ្យអត់ខ្ពស់អត់បានរូបប៉ុណ្ណឹងទេញោមមើលមកតួខ្លួនញោមមានខ្វះអីដៃមាន2ភ្នែក2ត្រចៀក2មាត់1ជើង2មានបាត់1ដែរបើអត់បាត់ទេសំណាងណាស់យើងហ្នឹងណាញោមអ្នកខ្លះបុណ្យគាត់អត់បានគ្រប់គាត់មកបានដៃទៅមួយចំហៀងខ្លះមកបានជើងទៅមួយចំហៀងខ្លះមកបានទៅរូបស្អាតតែកូនរឿងតិចក៏ស្ដាប់មិនលឺមាត់និយាយក៏មិនកើតកោថ្លង់ញោមធ្លាប់ជួបដែរចុះក្នុងចំណោមនោះយើងមានគ្រប់អត់បើញោមមានគ្រប់មិនមែនជារឿងចៃដន្យទេគឺជារឿងដែលបុណ្យស្ថាបនិកឲ្យយើងឡើងមកបានប៉ុណ្ណឹងហើយឥឡូវបានប៉ុណ្ណឹងហើយមិនប្រងប្រើឲ្យខ្ទេចត្មងអត់មានបុណ្យសោះត្មងហើយយ៉ាងម៉េចកុំស្ដាយរូបណាញោមណាណាញោមណាស្ដាយរូបណាស្ដាយរូបណាដើម្បីអីថាស្ដាយរូបងាប់គេដុតចោលតែយកដៃបង្កើតបុណ្យយកជើងបង្កើតបុណ្យយកត្រចៀកបង្កើតបុណ្យយកភ្នែកបង្កើតបុណ្យយកមាត់បង្កើតបុណ្យហើយយកខ្លួនយើងហ្នឹងដើម្បីបង្កើតបុណ្យអាហ្នឹងងាប់ទៅដុតចោលលេរូបនេះតែយើងបានសាងវាបង្កើតជាបុណ្យស្រេចហើយបាទទេញោមណាឃើញទេឃើញល្អប៉ុណ្ណាទៅញោមណោះរូបហ្នឹងល្អណាស់ណាហើយប៉ុណ្ណឹងរូបប៉ុណ្ណឹងចាំមើលថ្ងៃក្រោយទៀតជាតិក្រោយទៀតស្អាតជាងហ្នឹងទៀតហើយបើតែយកមាត់យកមកជីមយកមកបចោយកមកភ្នែកមកសម្លក់នឹងមកហើយបានមកកាផ្លេដូចគ្នាហ្នឹងបញ្ចបាបានាងដងអាក្រក់5យ៉ាងញោមដឹងមិនបានអាក្រក់ទេលោកមកបិណ្ឌដីស្អិតនៅផ្ទះគាត់ហើយសម័យនោះគេបិណ្ឌដីស្អិតយកទៅធ្វើកុដបោកកុដកាលសម័យដើមនោះដល់នាងនេះបែនដីស្អិតផងខឹងប្តីផងញោមធ្លាប់ខឹងប្តីដែរតែអូបើថាអត់ដេកចាំឲ្យជឿទៅស្រីស្រីហ្នឹងហើយកពូលខឹងប្តីមែនទេលោកចាខឹងប្តីផងបែនដីស្អិតនេះខ្វោកខ្វោកស្រាប់កលេចទៅលោកមកឈរមុខផ្ទះនេះវារៀលដាល់ដល់លោកអញ្ចឹងបានថាមុនបិណ្ឌបាតតែគេឆ្លោះគ្នាអាត្មារូតហើយអត់នៅជាតិទេជឿមិនមកឈរឲ្យមកកាន់ឆាត់កវីក្បែរហ្នឹងទេអត់ទេតែមើលមុខមិនស្រួលហើយអាត្មាចម្រើនពរប្រូចតែលោកមិនទៅណាលោកនៅឈរបិណ្ឌហ្នឹងបិណ្ឌដីស្អិតហ្នឹងញោមខឹងផងខឹងប្តីផងទោសៈចិត្តកើតផងពូតពូតមកដុំមកដាក់ភ្លុកក្នុងបាតលោកមកយកទៅខ្ជិលស្អីក៏មិនធ្វើដែរចាំមកយកស្រាប់ហ្មងហើយអាថាអញ្ចឹងភ្នែករៀងសម្លក់មាត់រៀងវីកមិនអញ្ចឹងឯងញោមអាពេលដែលយើងខឹងនរណាម្នាក់មិនមិនមិនមាត់រៀងវីកញោមដែលពេបមាត់ទេហ្នឹងពេបមាត់នេះពេបចឹងហើយយាយខ្លះពេបជាងហ្នឹងទៀតហើយហើយដែរសន្លោះអាសម្លក់សម្លក់មកចង់ស៊ីសាច់ហ្នឹង ដល់ទៅពេលជាតិក្រោយទៀតបានមកមាត់វាចបដ ாய் ញោមបានអានិសង្សអំពីអាពេកមាត់នោះបញ្ចបាបាអាក្រក់5យ៉ាងភ្នែកគេនៅ2អញ្ចឹងគាត់អត់ទេមកនៅជាហៀងខាងនេះមួយហៀងខាងនេះមួយវាខុសគេអាក្រក់5យ៉ាងចាំមើលថ្ងៃណាតនេះទេសរឿងហ្នឹងឲ្យស្ដាប់ថ្ងៃនេះរវល់ហើយចង់បញ្ជាក់ថាហ្នឹងជាប់កាយហ៎ជាប់ហើយប្រើត្រូវឯងប្រើវាខុសដល់ប្រើខុសបុណ្យហ្នឹងវាតាក់តែងឲ្យមកវិញបានរូបស្អាតគេឃើញទេញោមចឹងញោមណាចង់ស្អាតកុំខឹងច្រើនពេកណាញោមណាស្អាតហើយតែខឹងច្រើនពេកអាក្រក់ហើយមើលទៅមើលមុខគ្នាទៅញោមណាអាក្រក់ជាតិមុនអ្នកខឹងហើយនោះមិនបាច់យើងទៅស្ដីបដៅអីទេហើយមិនបាច់បង្ហាញព្រោះអញ្ចឹងមែនណាអានិសង្សអ្នករូបស្អាតគឺជាអ្នកដែលមិនមានទោសៈញោមហើយនឹងអ្នករក្សាសិលតែសុំសិលបានអីខឹងមិនមានទោសៈអត់មានទេណាដល់អត់ទោសៈមិនរូបស្អាតមិនចឹងញោមចឹងញោមណាស្អាតស្អាតនឹងមើលហើយនឹងគឺកាលពីមុនគេមិនចេះខឹងនរណាប្រេះផ្ដាស់ទេរូបគេស្អាតហើយតាណាមើលទៅមុខមើលទៅស្តៀងទៅព្រាយអានឹងបែបកពូលហើយមិនចឹងឯអ្នកក្រសាំងកសាំងយើងនេះកសាំងប៉ែមនេះមិនមែនកសាំងជូរហ្នឹងអញ្ចឹងយើងធ្វើខ្លួនមិនឲ្យផលិតទៅជាបុណ្យបានឲ្យបុណ្យឲ្យខ្លួនហ្នឹងបើកទទួលយកបុណ្យឃើញទេញោមអញ្ចឹងទាំងអស់ហ្នឹងបានទទួលយកនៅបុណ្យណាញោមដែលលើរឿងប្រវត្តិប្របាទចន្ទបជោតចន្ទបជោតនេះណាកម្លាំងខ្លាំងណាស់ណាញោមខ្លាំងណាស់យានសត្វតែយានល្អល្អលឿនលឿនដូចជាតម្រៃដូចជាសេះប្របាទចន្ទបជោតអតីតជាតិគាត់ហ្នឹងគាត់ធ្វើខ្ញុំគេតើគាត់មិនមែនអ្នកមានទេណាតកែមកពីងូតទឹកវិញជួបព្រះបច្ចេកពុទ្ធហ្មងលោកនិមន្តបានបានហេទៅមើលបាតលោកសិនដូចអត់មានអីដឹងថ្ងៃហើយទៅមើលអត់មានមែនប្រាប់អ្នកបំរើហ្នឹងអាដែងអីទៅផ្ទះតិចមើលឃើញលោកប្រពន្ធយើងមានធ្វើចហាន់អីមិនយកមកដាក់បាតលោកហើយឲ្យលឿនតិចណាព្រោះឥឡូវកុនមកហើយណាប្រយ័ត្នផុតចហាន់លោកនោះរត់ហើយមករត់ហ្មងញោមរត់ញោមអើយញោមដែលរត់ទេអូរត់សាហាវណាស់រត់ប្រៃដល់ផ្ទះដល់ផ្ទះឮតែមានរត់ប្រៃមកវិញយកបាយនៅវិញដាក់បាតលោកគ្មានបាយខ្លួនឯងទេខ្ញុំគេតាញោមតែគាត់ថាអំណាចនឹងរត់នេះប្រើជើងនេះជើងមិញហ្នឹងរត់ដោយសារជើងមិនរត់ដោយសារដៃទេណារត់ដោយសារជើងហត់ណាស់មិញនេះដើម្បីខ្លាចមិនតាន់ចហានលោកឥឡូវមកតាន់ហើយសុំប្រាថ្នាជាតិណាណោមានកម្លាំងខ្លាំងក្លាបើនិយាយពីយានជំនេះបើមានសុទ្ធតែលឿនលឿនហ្មងគាត់ចង់បានអញ្ចឹងណាញោមស្លាប់ពីនឹងទៅទេវលោករួចតែពីទេវលោកមកកើតប្របាទចន្ទបជោតហ្នឹងដំរីគាត់ទៅលឿនសេះគាត់ទៅលឿនកម្លាំងគាត់ទៅខ្លាំងឃើញទេញោមហ្នឹងជើងជើងគេដុតចោលមិនយកអាជើងហ្នឹងប្រើឲ្យមានប្រយោជន៍ឃើញទេញោមយល់អត់ចឹងប្រើអាហ្នឹងទៅបានបុណ្យវារត់ចូលតាមជើងរត់ចូលតាមដៃមែនទេញោមណាទ្វាមួយទៀតគេហៅថាវិជ័យទ្វាទ្វាមាត់ទ្វាមាត់ហ្នឹងបើកទ្វាមាត់ដើម្បីទទួលបុណ្យទៀតទទួលល្មិចមាត់និយាយល្អល្អទៅកុំនិយាយអាក្រក់ក្រក់ពេកណាញោមណានឹងសើបុណ្យរត់ចូលហើយហើយបើយល់ល្អអត់មានរឿងអីត្រូវនិយាយកុំនិយាយរមងនាំឲ្យមាត់ស្អុយញោមព្រោះគេហៅថាវជ័យសុចរិតបុណ្យហ្នឹងកើតតាមផ្លូវវាចាគឺមាត់ចឹងមាត់នេះមិនបានទេប្រើឲ្យត្រូវត្រូវប្រើមិនត្រូវកុនខ្មែរយើងនិយាយថាអណ្ដាតជាអាចកន្លងហីញោមបានសុកទុកផងព្រោះអណ្ដាតចឹងហីអញ្ចឹងហីសុកហើយនឹងទុកកើតព្រោះអណ្ដាតអត់ឆ្អឹងទេប៉ុន្តែកន្លោះកន្លោះចេះកន្លោះចុះមានបែកមាត់ទាំងព្រឹកក៏មានដែរកន្លោះចុះកន្លោះឡើងហើយមនុស្សរាល់ថ្ងៃឆ្លោះគ្នាដោយសារតែមាត់តា ឆ្លោះគ្នាឆ្លោះគ្នាដោយសារតែមាត់អញ្ចឹងបាទអាត្មាធ្លាប់ទេអាត្មាថាសំណាងណាស់ដែលកើតមកមាត់មានតែមួយមើលមកតួខ្លួនមកត្រឹមក្បាលឡើងលើកាត់ចេញមកភ្នែកមកមកគូតិចមកមកគូច្រមុះរុនពីរបកនមាត់មានមួយនេះបើបោមាត់ពីរដូចតិចដែរណាងាប់ឆ្លោះដល់គ្នាឯងណាគ្មានឯងទៅនេះទេមែនទេញោមប្រហែលមាត់តែមួយផងគង់មិនដែលត្រូវគ្នាបងប្អូនឯងអ្នកចិត្តខាងឯងនោះអត់សូវត្រូវគ្នាឲ្យមាត់តែមួយផងណាញោមបើមាត់ពីរងាប់ហើយគ្មានពេលទំនេរទេឆ្លោះងាប់អាមាត់ខាងនេះដេកមាត់ខាងនេះមិនព្រមដេកឲ្យឡើងនិយាយអាមាត់ដេកខឹងអាមាត់អត់ដេកនឹងទៀតឡើងឆ្លោះគ្នានឹងយប់ទៀតចឹងបានថាធម្មជាតិបង្កើតមកមាត់មួយនឹងអរគុណទៅភ្នែកពីរតិចពីររុនច្រមុះពីរដៃក៏ពីរជើងក៏ពីរកុនមាត់មកតែមួយនឹងអរគុណទៅបើមកមាត់ពីរចប់ហើយយើងនេះចឹងយើងធ្វើម៉េចមាត់នឹងឲ្យវាកើតបុណ្យឲ្យទៅជាមាត់ពោលនៅវាចាដែលនាំមកនៅសេចក្តីសុខនិងល្អផ្លូវចិត្តនិងអ្នកដទៃស្ដាប់ផងមែនទេញោមណាហើយមាត់នេះញោមពេលដែលយើងនិយាយអត់ប្រយោជន៍យើងអាណិតមាត់យើងផងព្រោះប្រអប់មាត់យើងស្អាតណាស់ណាញោមណាហើយប្រអប់មាត់ស្អាតដុសធ្មេញរាល់ថ្ងៃរឿងអីយកប្រអប់មាត់របស់យើងល្អប៉ុណ្ណឹងទៅនិយាយរឿងគេអត់ប្រយោជន៍មែនទេញោមអាណិតប្រអប់មាត់ផងមែនមែនញោមនេះជាពិសេសអាណិតម្ដុំនេះពេលយើងនិយាយវាអត់នៅនឹងទេញោមនេះក៏រត់ទៅរត់មកនេះញោមនេះញោមនិយាយមានដែរស្ទាបអាហ្នឹងហ៎អាត្មាពេលវារត់ទៅរត់មកអញ្ចឹងអាត្មាអត់បញ្ហាទេអាត្មាអវារត់ទៅរត់មកអាត្មាទេសឲ្យញោមស្ដាប់ពងនិយាយធေါ်ឲ្យញោមស្ដាប់វាពងរត់ទៅរត់មកនេះនេះរត់ទៅរត់មកនេះចុះបើញោមនិយាយដើមគេវារត់ទៅរត់មកដែរហើយញោមមកអាណិតវានេះអាណិតវាហើយដល់យូរទៅអាលៀកកំពុងក៏អាលៀកដល់សាយនិយាយដើមគេពេកហ្នឹងណាឃើញវាអត់ប្រយោជន៍វាអត់រកបុណ្យរត់ចូលមាត់ឃើញណាញាតិញោមមែនទេញាតិញោមចឹងបុរាណលោកថាបើមិននិយាយក៏គេមិនថាយើងកដែររឿងណានិយាយនិយាយទៅបើថាមិនត្រូវនិយាយទេធម្មតាទៅវាចំណេញកំពុងកយើងមិនសូវរត់ទៅរត់មកដែរមែនទេញោមណាប៉ុន្តែមិនស្រួលទេសុខភូមិសុខស្រែជាការជនបទតពីមាត់1មាត់2មាត់3មាត់4ហ្នឹងអាខ្សឹបខ្សឹបតិចតិចហ្នឹងលឺច្រើនជាងអានិយាយលឺលឺទៀតណាញោមណាឯកាលពីមុនគិតថារឿងអត់ប្រយោជន៍រឿងអីហ្នឹងបែបមានតែអ្នកគេមិនស្គាល់បុណ្យស្គាល់ទានទេប៉ុន្តែឥឡូវមានអីអ្នកសំសិលក៏ចេះនិយាយចឹងដែរអត់ប្រយោជន៍មកកកោប៉ុន្តែសុំទោសមិនមែននិយាយយាយយាយនៅនេះទេណាអាត្មានិយាយយាយយាយគេស្រុកនោះទេណាទៅវត្តរកព្រះរុសវាចាទៅរកសម្ភបលាបាទៅរកអភិសនវាចាហ្នឹងរកឃើញទាំងអស់ចឹងគួររក្សាមាត់ឲ្យបានល្អរក្សាពាក្យសច្ចៈឲ្យបានល្អបុណ្យណាញោមណាព្រះមោគលានលោកទៅទស្សនាឋានតាវតឹងដល់ពេលទៅទៅចំវិមានទេពធីតាមួយក្រុមនាងនោះឃើញលោកនិមន្តមកចុះពីវិមានហ្នឹងមកថ្វាយបង្គំព្រះមោគលានដល់ថ្វាយបង្គំព្រះមោគលានលោកសួរមើលនាងទេពធីតាអាត្មាឃើញវិមានល្អស្កឹមស្កៃរូបឆោមលោមពណ៌ល្អយ៉ាងនេះតើកាលនៅជាមនុស្សធ្វើបុណ្យអីសួរនាងនោះអញ្ចឹងណានាងនោះអៀនអេះអេះអុញអេះអុញអឹមអៀនណាញោមតែនិយាយមកកុំអៀនអាត្មានោះអៀនហ្នឹងមិនមែនអៀនអីទេទូលលោកថាបបិទ្ធលោកម្ចាស់អៀនហ្នឹងអៀនត្រង់ថាបុណ្យខ្ញុំកណានោះវាតិចពេកកាលនៅជាមនុស្សក្រលំបាកវេទនាប៉ុណ្ណាមាត់កណាហ្នឹងគឺរក្សាពាក្យសច្ចៈបានហ្មងគ្រាន់តែមិនកុហកគឺកាន់នៅពាក្យសច្ចៈតែប៉ុណ្ណឹងលោកម្ចាស់ឲ្យបុណ្យតិចណាស់ ស្លាប់ណោមកកើតនៅហ្នឹងញោមញោមគិតមើលញោមអើយអ្នកកសាំងតែមាត់ប៉ុណ្ណឹងមិនភូតសោះប៉ុណ្ណឹងដូរសម្បត្តិបានហើយយើងដឹងរឿងហ្នឹងពីណាមកពីព្រះមោគលានហើយព្រះមោគលានស្ដាប់ចប់ចុះមកឋានមនុស្សមកថ្វាយបង្គំពុទ្ធសួរព្រះអង្គអញ្ចឹងបើពិតព្រះអង្គគ្រាន់តែរក្សាពាក្យសច្ចៈសោះដូរសម្បត្តិឋានសួគ៌បានដែរព្រះអង្គព្រះអង្គត្រាស់ថាមនាលមោគលានសួរតថាគតធ្វើអីមិនគេសន្តានាជាមួយហើយហើយគេដឹងហើយឃើញទេញោមអញ្ចឹងមាត់នេះណាបើកទ្វារមាត់យកប៉ុនចូលតាមមាត់ឮអីញោមហើយបើថាមិនបាច់និយាយអីច្រើនក៏បានដែរទេពេសោភគវេអរហង្គដល់ប៉ុណ្ណឹងក៏តបានបើអត់ចេះនិយាយអីមែនទេញោមពុទ្ធាំងសរណង្កិច្ឆាមិអះតែប៉ុណ្ណឹងក៏បានហើយបើថាមិនចេះនិយាយអីច្រើនដូចលោកកកដាក៏កាន់មីក្រូឬក៏ជួបគ្នាអីហ្នឹងកាន់តែយើងនិយាយថានេះផ្លូវនេះផ្លូវល្អអ្នកធ្វើទៅបណ្ដំចម្រើនអ្នកអាផ្លូវនេះផ្លូវអាក្រក់ធ្វើទៅនាំវិនិច្ឆ័យតែប៉ុណ្ណឹងមាត់ហ្នឹងល្អពេកហើយមែនទេញោមអញ្ចឹងបុណ្យហ្នឹងវាកើតតាមផ្លូវមាត់អញ្ចឹងឲ្យបើកទ្វារមាត់យល់ទេញោមបើកទ្វារមាត់ល្អបិទទ្វារមាត់អាក្រក់អញ្ចឹងមាត់អាក្រក់ហ្នឹងបិទចោលទៅញោមឈប់ទៅហើយឈប់មួយទៀតឈប់ឆ្កឹះឆ្កៀលរឿងរបស់គេកុំឆ្កឹះកុំឆ្កៀលអីមិនបាច់ទេឆ្កឹះឆ្កៀលគេមួយមកយើង4មិនបាច់ឆ្កឹះទេកុំឆ្កឹះអីញោមណាសុខចិត្តណាណាមានរឿងមិនល្អក៏ឲ្យចោះសំខាន់ខ្ញុំនឹងល្អហើយនៅមែនទេញោមកំហុសខ្លួនឯងជាក់ស្ដែងមិនស្ដីទោសអ្នកដតីរំពៃធំទ្វេដំរីមួយស្លាប់បាំងនឹងជាងអេចិត្តដែរឬទេគួរពិចារណាឃើញទេញោមកំហុសតែងមានចំពោះអ្នកធ្វើអ្នកដែលអង្គុយមើលកុំចេះតែថាគួរមានមេត្រីដោយក្តីមេត្តាទៅតាមធម៌អាដែលព្រះទូលមានហ្នឹងឯងបុណ្យហើយលឺឯងញោមសាធុមួយទៅរៀងលឺតិចទៅហ្នឹងបុណ្យហើយហ្នឹងឃើញទេញោមឥឡូវនិយាយពីបុណ្យកើតតាមទ្វាចិត្តម្ដងចិត្តគិតល្មិចឲ្យទៅជាបុណ្យណាញោមចិត្តហ្នឹងចិត្តមិនឈ្នានីសចិត្តហ្នឹងចិត្តមិនគុំគួនចិត្តនឹងចិត្តមិនរំពៃដើម្បីធ្វើឲ្យបានទ្របដោយមិនបានគេឲ្យដោយកាយដោយវាចាចិត្តនឹងចិត្តសមាទិដ្ឋិចិត្តនឹងចិត្តបុណ្យហើយណាញោមណាចឹងអាត្មាមិនបញ្ជាក់ផ្លូវចិត្តឲ្យច្រើនទេអាត្មាសរុបសេចក្តីមកវិញថាឥឡូវនេះយើងធ្វើខ្លួនឲ្យទៅជាអ្នកមានបុណ្យបើបើកទ្វារទាំង3នេះបានទ្វាកាយទ្វាវាចាទ្វាចិត្តឲ្យទៅជាកាយសុចរិតវជ័យសុចរិតនិងមโนសុចរិតញោមនឹងអ្នកមានបុណ្យហើយណាញោមណាចឹងសិតតអ្នកមានបុណ្យទាំងអស់ហើយណាមិនបាច់ទៅរកវិជ្ជកដើររកណាទេណាលឺហីញោមយើងនឹងហើយអ្នកមានបុណ្យនោះណាញោមណាអ្នកមានបុណ្យនោះមិនបុណ្យកើតក្នុងខ្លួនយើងទៅហើយណាយើងបើកទ្វាទាំង3 3មិញហើយហ្នឹងមែនទេញោមចឹងបានបុណ្យស្រេចហើយហ្នឹងដល់ទៅពេលយើងមានបុណ្យហើយដែលយើងមានបុណ្យហើយយើងដូចនៅទីទួលអញ្ចឹងដែលកំពុងតែទឹកពេញព្រៀបពេញសាកដែលអាត្មាលើកឡើងថាយថាវរិវហាពរាបរិពរេនទេសាករាំងនេះទឹកសមុទ្រទឹកទលេទឹកបឹងបួពេញសាកព្រៀបពេញដោយយ៉ាងណាមិញឃើញទេអេវមេវៈអ៊ីតោតនੰពេតានੰឧបកបតិទានរបស់ញោមដែលផ្ញើក៏ដូចជាការបង្ហូរនៅទឹកដឹកចុះទៅកាន់ទីទំនាបក៏ដូច្នោះដែរឃើញទេញោមឥឡូវដែលញោមសម្បូរបុណ្យហើយញោមឧទ្ទិសបានហើយមែនទេញោមឧទ្ទិសបានណាសូមចែកចំណែកបុណ្យនេះឃើញទេអ៊ីទាំងវោញាតិណੰហោន្តោសុខេតាហោន្តញាតយោរីបុណ្យនេះឃើញទេរីបុណ្យនេះសូមចូលមានដល់ញាតិរបស់ខ្ញុំសូមឲ្យញាតិរបស់ខ្ញុំដល់នៅសេចក្តីសុខចោះហ៊ានថាអញ្ចឹងតើយើងមានបុណ្យបើអត់បុណ្យខ្ញុំថាម៉េច មែនទេញោមហើយបើត្រឹមមកថាអត់បុណ្យវាអត់ប្រយោជន៍តែបើយើងមានបុណ្យយើងថាចឹងបានណាហើយដល់ថាចឹងបានញាតសบายចិត្តក្នុងការអនុមោទនានៅបុណ្យរបស់យើងឃើញទេញោមអដូចលោកអាចារ្យចំណាំសូត្រនោះទានសិលខ្ញុំបានធ្វើហើយព្រះគុណអើយសូមសច្ចាឧទ្ទិសបុណ្យនេះណាទានសិលដែលខ្ញុំបានធ្វើហើយវាសមទេញាតិញោមសមទេបើយើងបានធ្វើហើយយើងថាអញ្ចឹងសមអត់សមហើយចុះបើយើងអត់ធ្វើសោះយើងមកថាអញ្ចឹងសមទេអត់អត់សមទេអញ្ចឹងបើចង់ឲ្យវាសមតើតែធ្វើខ្លួនឯងឲ្យសម្បូរបុណ្យសម្បូរបុណ្យហើយបញ្ជូនបុណ្យនឹងទៅបានហើយដូចស្រែដែលមានទឹកពេលណាដែលមានទឹកពេញព្រៀបហើយកាប់វះតែបន្តិចមកហូរទៅស្រែក្រោមដែលអត់ទឹកហើយមែនទេញាតិញោមអញ្ចឹងអាការបញ្ជូនបុណ្យទៅអ្នកស្លាប់ដែលមានលោកយាយឧបាសិកាផុននេះដែលស្លាប់នេះគឺបញ្ជូនបុណ្យបានដូចគ្នាអញ្ចឹងដោយសារអីយើងសម្បូរបុណ្យដូច្នេះនៅក្នុងពិធីបុណ្យមួយមួយហ្នឹងកូនចៅឬក៏អ្នកផ្ដើមបុណ្យហ្នឹងគេមិនសូវចោលហ្នឹងកិច្ចនមស្ការឃើញទេកិច្ចសមាទានសិលកិច្ចចម្រើនបរិត្តកិច្ចស្ដាប់ធម៌អភិវឌ្ឍនកិច្ចប្រគេនចំពោះព្រះសង្ឃផ្សេងផ្សេងគេមិនសូវចោលគេប្រមូលបុណ្យនឹងទាំងអស់ឲ្យបាននៅពេលដែលប្រមូលបុណ្យនឹងបានហើយវាសំសូត្រថាយ៉ាងកេងជាកុសលកម្មង្កតពាំងឃើញទេញោមចុះបើយើងអត់មានប្រមូលបានយើងទៅសូត្រតែម៉េចហៅម៉ាត់ណាក៏រវល់អ្នកដើមបុណ្យអើយសុំសិតអូយសុំមិនទេងាកផឹកទៀតដែរណាហើយអ្នកគេអត់ផឹកសុំនោះចាឥឡូវយើងក៏គិតមើលទេបើនិយាយពីរឿងផឹកផឹករាល់ថ្ងៃហើយមែនណាគេដែរខ្វាត់ចុះបើថ្ងៃធ្វើបុណ្យមួយថ្ងៃហ្នឹងអបបានបុណ្យតែមួយថ្ងៃចាំចប់បុណ្យរើរួមផឹកហើយកាប់មុខហ្មងណាគេខ្វាត់យើងតែបើយើងចង់ឲ្យវាចំណេញបុណ្យបើតល់តែរកសិលសិនណាញាតិញោមសិលហើយបានហើយសពគ្រប់បញ្ជូនបុណ្យបានឃើញទេញោមហើយបើអត់មានទេបញ្ជូនដឹងបញ្ជូនតាមណាទេមិនអញ្ចឹងឯងញោមមិនខុសពីទូរស័ព្ទញោមអត់បានដាក់លុយបើញោមមិនបានដាក់លុយញោមកុំថាឡើយទេមកអាត្មាទេទៅអ្នកក្បែរញោមនឹងក៏មិនចូលដែរជឿឯងញោមជឿអត់ជឿមិនជឿហើយបើញោមដាក់លុយកុំថាឡើយអ្នកក្បែរញោមទេដល់បារាំងអាមេរិកកាំងនោះក៏និយាយគ្នាធ្វើបង្អើយបានដូចគ្នាដែរមើលវីដេអូទៀតនោះមែនទេញោមណាហ្នឹងហើយបើសិនជាញោមអត់បុណ្យកុំថាឡើយអ្នកឆ្ងាយតែអ្នកចិត្តទទួលមិនបានផងតែបើញោមមានបុណ្យកុំថាឡើយអ្នកចិត្តអ្នកនៅឋានណាកន្លែងណាក៏អាចទទួលបានដែរឃើញទេញោមស្រួលអើយស្រួលធ្វើស្រួលក៏ស្រួលបុណ្យញោមក៏បានបញ្ជូនឲ្យអ្នកស្លាប់ក៏បានអញ្ចឹងតមួយថ្ងៃមួយយប់មួយថ្ងៃហ្នឹងសាងបុណ្យដាក់ខ្លួនណាញោមដើមបុណ្យណាប្រយ័ត្នដើមបុណ្យអត់បានទៅនោះកតុយបុណ្យគេយកអស់អាលីងយាយទៅកតុយបុណ្យនេះមិនមែនដើមទេហើយញោមអ្នកដើមហើយដល់ដើមមិនបានឯងដើមអស់លុយមកកកបកុនបានអ្នកកតុយនោះវិចទាំងបាវទាំងបាវទៅបុណ្យអញ្ចឹងសូមឲ្យញោមបានបុណ្យហ្នឹងឲ្យទិសឲ្យអ្នកស្លាប់បាននេះពុទ្ធដីកាដែលព្រះអង្គសម្ដែងនៅក្នុងតិរោកតសោតណាញោមណានិយាយពីរឿងទឹកពេញព្រៀបរមែងបង្ហូរចុះទៅកាន់ទីទំនាបមានហេតុមានប្រការដូចនេះឯងសូមអនុមោទនាហើយតែប៉ុណ្ណឹងចប់ហើយមានអីទេទៀតវារួចពីលំោះមាត់ហើយប៉ុណ្ណេះហើយនោះចឹងការសម្ដែងធម៌ទេសនាចប់ប៉ុណ្ណេះមានការលើសលាស់ខ្វះខាតយ៉ាងណាសូមអភ័យទោសហើយសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេនអ្នកសមត្តាធម៌ទេសនាចប់ប៉ុណ្ណេះអេវ៉ាំងនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈ អ្នកមត្ថរតនតយសៈខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតន៍ព្រះធម្មរតន៍និងព្រះសង្ឃរតន៍ដោយសេចក្តីគោរពជ្រះថ្លាដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះព្រះគុណម្ចាស់ព្រះថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងខ្ពង់ខ្ពស់ពីខ្ញុំព្រះករុណារោគាចេវន្តរាយាចឧបណ្ណាចេឧបត្តវេពុទ្ធិតិអានុភាវេណៈដោយអានុភាពនៃកិរិយាតាំងបទនមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជៀសបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកបតីទឹកចិត្តព្រះគុណម្ចាស់ពុទ្ធបរិស័ទអស់លោកទាំងអស់ចង្រៃឧបទ្រពទាំងឡាយទាំងពួងនោះសំបវាសជៀសចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅអ៊ីតោបរាំងធម្មំទេសេសាមិទីតីអំពីការប្រពធ្វើបទនមស្ការដ៏សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាត្មានឹងលើកយកព្រះធម៌ទេសនាដើម្បីសម្ដែងប្រគេនចែកជូនព្រះគុណម្ចាស់ពុទ្ធបរិស័ទអស់លោកទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងៗខ្លួនថ្ងៃនេះថ្ងៃសុក្រ13កើតខែផលគុណឆ្នាំថោះបញ្ចស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី22ខែមីនាឆ្នាំ2024អិសរាធិបតីសម័យដើមបុណ្យមានស្រីសំពុទ្ធធឿននិងលោកមុតមាសព្រមទាំងបុត្រលោកសំចន្ទាអ្នកស្រីព្រឿងស្រីទូចព្រមទាំងបុត្រអ្នកស្រីសំសុខានិងលោកតំសុគឹមព្រមទាំងបុត្រលោកសំវាសនាអ្នកស្រីរីណៃស៊ីមព្រមទាំងបុត្រអ្នកស្រីសំស្រីលក្ខព្រមទាំងបុត្រលោកសំសក្កណាលោកអ្នកទាំងអស់នេះបានមូលមតិគ្នាជាឯកច្ឆន្ទផ្ដើមប្រពពិធីបុណ្យបច្ច័យ4និងចម្រើនបជនជូនចំពោះលោកឪពុកឆឹងសុំអ្នកម្ដាយមាសសុមាលីដែលមានបជនរស់នៅសពថ្ងៃនិងឧទ្ទិសកុសលជូនចំពោះដល់ញាតិទាំង7សន្តានពិធីបុណ្យនេះប្រារព្ធនៅគេហដ្ឋានលោកឪពុកឆឹងសុំអ្នកម្ដាយមាសសុមាលីស្ថិតនៅក្នុងភូមិព្រែកតឡៃឃុំព្រែកអំបិលស្រុកស្អាងខេត្តកណ្ដាលអស់លោកសាធុសប្បុរសទាំងអស់ជាពិសេសម្ចាស់ដើមទានប្រធានផ្ដើមបុណ្យបានរតនានិមន្តបឋមកតិកាចារដើម្បីឲ្យជាអ្នកសម្ដែងនៅពធទេសនាធម្មកតិកាចារនោះគឺរូបអាត្មាភាពនេះដើម្បីបានឱកាសលើកឡើងពធខ្លះខ្លះដើម្បីចែកប្រគេនជូនព្រះគុណម្ចាស់ពុទ្ធបរិស័ទញោមញាតិបានស្ដាប់ក្រន់នឹងជាប្រតិបក្នុងការពិចារណាបុណ្យនេះបច្ច័យ4និងចម្រើនបជនដូចគ្នាណាស់ញោមបាញ់មិញនេះនៅឯភ្នំពេញឯណោះក៏បច្ច័យ4ចម្រើនបជនបានន័យថារាល់ថ្ងៃបច្ច័យ4ចម្រើនបជនរាល់ថ្ងៃហើយដល់បើទេសតែដដែលដដែលនឹងតែដដែលរាល់ថ្ងៃ ឥឡូវសុំទោសទេសអីស្ដាប់នឹង។